ួនកាលវាពិបាកមែនទែន នៅពេលដែលយើងឆ្លោះជាមួយខ្លួនឯង យើងអាចខ្លាចជាមនុស្សវិកលចរិត ចិត្តច្រាន ដោយសារតែចិត្តរបស់យើងរវើរវាយបីក៏ចិត្តមួយនេះពិបាកយល់ជាងគេអ្នកទាំងអស់គ្នាជួយកត់លើមើលតែខ្ញុំមានខុសដែរទេខ្ញុំកាន់តែចាស់ចិត្តកាន់តែក្មេងមើលកាយវិការដូចជាអាចារ្យចិត្តជាអ្នកលេងហេតុអ្វីខ្ញុំវង្វេងជាមួយចិត្តធ្វើបាត់ខ្ញុំគុំគេរាប់ឆ្នាំតែចិត្តមួយនឹងនៅតែចាំមិនភ្លេចទោះបីខ្ញុំខំដើរកិច្ចចិត្តនឹងមិនខលពីអ្នកណាអ្នកគឺជាមនុស្សឬសារចិត្តចង់ប្រាថ្នាឲ្យផុតទុក្ខប៉ុន្តែចិត្តនេះនឹងមិនស្ងប់ខ្ញុំតែងតែខ្វល់ពីចិត្តហេតុអ្វីក្បត់គេក្បត់ឯងនិយាយក៏ហត់បាត់កាយវិការខ្លួនឯងកំពុងតែសំដែងចិត្តចេះងងងហើយច្រណែនតែអ្នកកំពុងតែធ្វើអីទោះបីនឹងថាខ្លួនជាអ្នកក្រតែចិត្តដូចជាសេថីប្រហែលខ្ញុំឈួតមែនហើយសំណួរដែលគ្មានចំឡើយគ្មានអ្នកណាជួយខ្ញុំឡើយខ្ញុំឡើយពិបាកខ្លាំងណាស់ព្រះអើយខ្ញុំមានមិនបាត់ផ្លូវចិត្តគ្មានថ្នាំណាអាចជាបាក់អារម្មណ៍រវើរវាយពិបាកយល់ពិបាកថាអង្គុយម្នាក់ឯងក្នុងសិតយកសរសេរចំរៀងតែម្នាក់ឯងបង្ហាញអារម្មណ៍ទៅតាមចំរៀងដែលកំពុងតែស្គប់វង្វេងខ្ញុំគួរតែឈឿងដូចដាច់ទៅអាចរងងាប់ចិត្តបានបើសិនជាចិត្តអាត្មានិយមមិនខ្វល់ពីអ្នកចិត្តប្រាណចិត្តតែខឹងអ្នកជុំវិញខ្លួនពេលគេនិយាយឲ្យល្អចិត្តខឹងណាស់អាពាកមិនចូលអញ្ចឹងបានតែនៅក្រតែខ្ញុំឈួតហើយមែនទេជួងដូចខ្ញុំដែរទេព្រោះតែឥឡូវបាត់មកសតិសុំជួយខ្ញុំផងបានទេវិញ្ញាណបីសាច់នៅក្នុងខ្លួនអត់ខ្ញុំគិតតែរឿងមិនល្អធ្វើរឿងអាក្រក់កន់ឡងព្រះពុទ្ធសុំជួយកូនចៅផងសមាធិស្ដាប់ធម៌ព្រះជំរះចិត្តងងខ្លៅអប់រំខ្លួនឯងឲ្យធ្វើល្អចាប់ពីថ្ងៃនេះតទៅមិនត្រឹមតែរស់កំដរលោកីតែខ្ញុំរស់មានន័យអីឲ្យខ្ញុំស្លាប់ទៅវាល្អជាជាងរស់នៅក្នុងធនផែនដីជាខ្ញុំនឹងតែចិត្តមួយនេះកំពុងតែរវើរវាយប៉ុន្តែខ្ញុំសង្កឹមថានៅថ្ងៃណាមួយខ្ញុំនឹងអាចអប់រំចិត្តខ្លួនឯងបានធ្វើអ្វីដែលល្អហើយមិនប៉ះពាល់ដល់អ្នកដទៃអរគុណអ្នកទាំងអស់គ្នាដែលតែងតែជួយខ្ញុំរាល់ពេលអរគុណជួនកាលវាពិបាកមែនទែននៅពេលដែលយើងឆ្លោះជាមួយខ្លួនឯង